ឥឡូវនេះយើងឃើញថាតុលាការអូក្រិតកម្មអន្តរជាតិឬតុលាការប្រព័ន្ធអន្តរជាតិដែលគេហៅថា ICC បានចេញដីកាចាប់ខ្លួនលោកពូទីនហើយវាគឺជាសញ្ញាដ៏ក្រណះចំពោះរបបទីក្រុងមូស្គូនិងជោគវាសនារបស់លោកពូទីនដែលប្រឈមមុខនឹងស្ថានការណ៍ទាំងអស់នេះដែលប៉ះពាល់ដល់សេរីភាពរបស់លោកជាពិសេសពេលណាដែលលោកធ្វើដំណើរទៅក្រៅប្រទេសថាទៅប្រទេសសមាជិករបស់សហរដ្ឋអាមេរិកឬក៏ទៅប្រទេសណាដែលហ៊ានចាប់ខ្លួនលោកឡើងទៅ ICC ត្រង់នេះហើយដែលខ្ញុំសូមអនុញ្ញាត ដ <imit> ល់លោកធ្វើការសំភារតាមរយៈការឆ្លើយតបចំពោះសំណួររបស់ខ្ញុំដែលមានដូចតទៅតែកហេតុអ្វីបានជាតុលាការប្រព័ន្ធអន្តរជាតិសម្រាប់ចេញដីកាចាប់ខ្លួនលោកពូទីនអគុនជ្រើនមិននឹងចូលសំណួរនេះខ្ញុំសូមធ្វើការរំលឹកអំពីគោលការណ៍នៃការបង្កើតតុលាការឧក្រិតកម្មអន្តរជាតិ ICC នេះតុលាការឧក្រិតកម្មអន្តរជាតិ ICC នេះវាជាអង្គការអន្តររដ្ឋវិបាក វិទ្យាសាស្ត្រជំនុំជំនះក្តីអន្តរជាតិខួរបំផុតដែលមានមូលដ្ឋានរបស់វានៅទីក្រុងឡាអេប្រទេសហូឡង់គឺដូចនឹងតឡាកាយុទ្ធធរអន្តរជាតិរបស់អង្គការសម្ពាធជាតិផងដែរក៏មាននៅក្នុងទីក្រុងឡាអេប្រទេសហូឡង់ផងដែរវិជាតឡាកាអន្តរជាតិអជនត្រ័យតែមួយគត់ដែលមានយុត្តាធិការកាត់ទោសទៅលើបុគ្គលទាំងឡាយណាមានរំនាំទាំងឡាយណាជនទាំងឡាយណា dataType ឧបក្រិតកម្មធម្មធម្មចំនួន3មានដូចជាឧបក្រិតកម្មប្រឡាយពិសាសឧបក្រិតកម្មប្រឆាំងមនុស្សជាតិឧបក្រិតកម្មសង្គ្រាមជាដើមតុលាការនេះទូបីវាពមៀនដែនយុត្តាធិការនីការចំនួនចម្រាស់ក្តីករណីប្រទេសមួយឈ្លានពានប្រទេសមួយក្រោយគឺមិនដូចតុលាការយុតិធ៌អន្តរជាតិ ICJ ក៏ដូចតុលាការនេះមានវិសាលភាពនៃយុត្តាធិការរបស់ខ្លួនចំណុច3ដូចនេះនិយាយទៅតុលាការនេះមិនបានសម្រាប់បង្កើតបានចេញជាឬគ ريع មកដល់ពេលនេះវាបដូចផ្ដើមដោយការចងក្រងរបស់ប្រទេសមួយចំនួនធំនៅលើពិភពលោកដោយមានលក្ខណ្ឌិកៈរបស់វាគេហៅថាលក្ខណ្ឌិកៈទីក្រុងរ៉ូមឆ្នាំ2000តុលាការនេះ មានសមាជិកគាំទ្រដំណើរការនីតិវិធីរបស់ខ្លួនមកដល់ពេលនេះគឺមាន123ប្រទេសប្រទេសទាំងឡាយណាដែលជាសមាជិកហើយឲ្យសច្ចាប័នលើលក្ខន្តិកៈក្រុងរមឆ្នាំ2000នោះប្រទេសនោះហើយដែរត្រូវមកជោគខ្លួនហើយអាចចូលបិយព័ន្ធក្នុងសំរម្ងរឿងប្រចាំ នឹងឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិបើមេរជននៃប្រទេសនោះគាត់ជាប់បទល្មើស៣នេះហើយសម័យខ្លួននៃការប្រឹងនោះมันត្រឹមតែរដ្ឋវិបាលរបស់ខ្លួនទីគឺអង្គការសង្គមស៊ីវិលប៉ប្រឆាំងក៏អាចប្តឹងរដ្ឋវិបាលនោះមេរជនរដ្ឋវិបាលនោះផងដែរបើប្រទេសនោះជាសមាជិករបស់លក្ខន្តិកៈក្រមរូមឬ ICC នេះនិយាយទៅ ICC នេះ វិជាទូឡាការលំដាប់ខ្ពស់បំផុតអន្តរជាតិបើវាមានលំដាប់ស្មើនឹង ICC ក៏ដោយតែវាមានអនុភាពប្រសិទ្ធភាពគ្រប់ដណ្ដប់ចឹងតែទូទាំងប្រទេសផងដែរឥឡូវនេះយើងចូលដល់សំណួររបស់អ្នកដែលបានសួរហេតុអ្វីបានជាទូឡាការអូក្រិតកម្មអន្តរជាតិ ICC មួយនេះសម្រាប់ចេញដេកាចាប់ខ្លួនលោកពូទីននៅពេលនេះ ខ្ញុំសូមជម្រាបថាមុននឹងតឡាការនេះចេញពីការចាប់ខ្លួនប្រធានាធិបតីរុស្ស៊ី Vladimir Putin គឺរដ្ឋអញ្ញារបស់តឡាការនេះបានធ្វើដំណើរទៅប្រទេសអ៊ុយក្រែនទៅជួបប្រជុំជាមួយនឹងរដ្ឋអញ្ញារបស់អ៊ុយក្រែនជួបប្រជុំជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនហើយទៅស្រាវជ្រាវថៃពីទីតផុសតាងវត្ថុតាងស្នាក់ស្នាមដែលប្រព្រឹត្តដោយ กองตอบรัสเซียទៅលើប្រជាជនទៅលើកុមារទៅលើស្ត្រីនៃប្រជាជនអ៊ុយក្រែននៅពេលនោះរដ្ឋអាជ្ញានោះបានទៅដល់កន្លែងសកម្មសពរួមគេហៅថារណ្ដៅសកម្មសពរួម នៅក្នុងប្រទេសអ៊ុយក្រែនជាច្រើនតំបន់ដែលជនស៊ីវិលស្លាប់រាប់ពាន់នាក់ដោយការសម្ລັບនៃការធ្វើទរណកម្មដោយกองតោករុស្សីដូចជានៅតំបន់ Mariupol នៅភ ieck ខាងកើតនៃរដ្ឋនីគាវជាដើមបន្តែអ្វីដែលទឡាកានេះចាប់ផ្ដើមរញឲ្យលោកពូទីនជាប់ពាក់ព័ន្ធក្នុងសំណុំរឿងអ៊ុក្រិតកម្មសង្គ្រាមនេះគឺករណីនៃការចាប់បង្ក្រឹតកុមារនៃជនជាតិអ៊ុយក្រែននិង ការស្លាប់គូម៉ានិជុនជិតឬក្រែនរួមទាំងអ ுக ្រិតកម្មទៅលើសត្រីនិងរហូតដល់ការវាយប្រហារមិនរឹសទីតាំងសំបីតែទៅលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលហេដ្ឋារចនាសម្ព័ន្ធស៊ីវិលមានដូចជាសាលារៀនបន្ទាយពេទ្យករោងការវាយកំទេចដល់ក្របខិសីរបស់រុស្ស៊ីផងដែរការលុកលុយចូលទៅទឹកដីអ៊ុយក្រែនរហូតដល់មានក្រុមទាហានស៊ីឈ្នុលធ្វើសង្គ្រាម អូរបបលោកពូទីនវិប្រហារចូលទៅទឹកដីអ៊ុយក្រែនដោយសហការបំផុតក្នុងការបាញ់ប្រហារ صوب បីតែទៅលើជនស៊ីវិលកត់ទីហេតុស៊ីចំនួននេះបាញ់សម្រាប់ផងដែរថ្មីលើនេះកងតពររៀបរយរបស់ក្រសួងការបរទេសរុស្ស៊ីក៏ត្រូវបានគេចោទថាជាប់ពាក់ព័ន្ធនឹងការសម្ລັບជនស៊ីវិលផងដែរដូច្នេះការដែល ICC សម្រេចចិញ្ចេចនៃការចាប់ខ្លួនលោកពូទីន គឺផលមួយចម្បងនោះគឺដាក់ឲ្យលោកពូទីនទឹកទัวខុសត្រូវពួក범ផត់នៅពេលនេះករណីស្លាប់ប្រជាជនអ៊ុយក្រែនដោយអំពើមានិសកម្មយ៉ាងសាហាវទាំងអស់នេះករណីនៃការចាប់បង្ក្រាបនិងការស្លាប់គុកម៉ាអ៊ុយក្រែនការចែង ਦੇ កាបន្ទាន់របស់ ICC នេះនៅពេលនេះវាចាំពេដាពិភពលោកកំពុងតែសំលឹងមើល តាតើគេអាចបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដោយរបៀបណាបើទោះគេដឹងថាលោកពូទីននឹងរុស្ស៊ីមិនចង់ទទួលយកការបញ្ចប់សង្គ្រាមដោយការដកទ័ពរបស់រុស្ស៊ីចេញពីទឹកដីអ៊ុយក្រែននោះទេមិនចង់ការបញ្ចប់សង្គ្រាមជាមួយនឹងការទទួលស្គាល់អធិបតេយ្យភាពរបស់អ៊ុយក្រែននោះទេនេះជារឿងមួយដែលតលាការចេញនៃការដូចនេះគឺមានទាំងមុនទាំងយុទ្ធធរផងទាំង ដំណライកការទូតផងនៅក្នុងពេលបច្ចុប្បន្ននេះប៉ុន្តែវាគប់ជួនអីការចេញដេកាចាប់ខ្លួនលោកពូទីននៅថ្ងៃ17មីនាគឺកណ្ដាអត្រិតវាគប់ជួនដំណឹងថា លោកស៊ីជីងពីងប្រធាននាយតំដីចិនត្រូវធ្វើទស្សនកិច្ចទៅជួបលោកពូទីននៅទីក្រុងមូស្គូនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះតាមើលទៅដីកាចាប់ខ្លួននេះរបស់ ICC ក៏ចង់បដលសញ្ញាទៅលោកស៊ីជីងពីងថាលោកពូទីនធ្លាក់ក្នុងពីរុតភាពនៃឧក្រិដ្ឋកម្មសង្គ្រាមទៅហើយនៅពេលនេះ ដូចដូច្នេះហើយចង់មិនចង់មេរនំទាំង lain ណាដែលចង់ជួបលោកពូទីនគឺច្បាស់ជិះរិះខ្លួនខ្មាស់ខ្លួនបន្តិចទេព្រោះលោកពូទីនជាជនអូក្រឹតសង្គ្រាមអន្តរជាតិនិយាយទៀតមានមានតម្លៃធំធេង លក the so, so ្ខពីលតិតិទៀតគឺ ਦੇ កានេះនាំទៅរកការធ្វើឲ្យភញាក់ផ្អើលចំពោះពិភពលោកទាំងមូលនៅពេលនេះតាមការបកស្រាយរបស់លោកមានន័យថាតុលាការព្រំតុណ្ណអន្តរជាតិធ្វើសកម្មភាពនេះនៅក្នុងក្របិរិតនយោបាយកពួរបំផុតតែហេតុអ្វីបានជាតុលាការមួយនេះចាំបាច់ធ្វើដូចនេះការដែល ICC ចាំបាច់ចិញ្ដេកាដូចនេះមិនទាន់ដូចនេះអ្នកស្ម័នមិនដាល់ទេសម្រាប់អ្នកសង្កេតការអ្នកវិភាគសូម្បីតែអ៊ុយក្រែនខ្លួនក៏កាត់ផ្ដាល់ ក៏មណឹកស្ម័នថា ICC ចេញដេកាចាប់ខ្លួនប្រធានាធិបតីរុស្ស៊ីនោះផងដែរឥឡូវនេះបើតាមដំណឹងមកថាមានការភញបើខ្លាំងណាស់នៅអ៊ុយក្រែនអ្នកនយោបាយអ៊ុយក្រែនមានការសាទរខ្លាំងណាស់ដែលទទួលដំណឹងថា ICC ចេញដេកាចាប់ខ្លួនលោកពូទីនដូច្នេះបើនិយាយពីកម្រិតនយោបាយការទូតសម្រាប់អ៊ុយក្រែនគឺរឿងមួយបំផុតនៅពេលនេះ ហើយសម្រាប់រុស្ស៊ីគឺចុះខ្សោយហើយស្រុតចុះអាម័កបំផុតនៅពេលនេះដូចនេះតម្លៃនៃការតស៊ូមតិរបស់អ៊ុយក្រែននៅលើពិភពលោកកាន់តែមានតម្លៃសម្រាប់អ៊ុយក្រែនហើយរុស្ស៊ីកាន់តែអស់តម្លៃនៅពេលនេះជាពិសេសគឺរបបលុប៊ូទីនផ្ទាល់តែម្ដងដូចនេះ ICC ចេញ dekka នៅពេលនេះគឺមានកម្រិតមានទម្ងន់ដោយនេះ កដ្ឋប័ត្រនិយាយទៅរុស្ស៊ីពុំមែនជាសមាជិករបស់លក្ខន្តិកៈក្រុងរ៉ូមនោះទេតើគេធ្វើដោយម្តេចទៅទើបអាចអនុវត្តយេការចាប់ខ្លួនលោកពូទីនបានគេដឹងហិតថារុស្ស៊ីកាបិទធ្លាប់ជាសមាជិកនៃលក្ខន្តិកៈក្រុងរ៉ូមនៃការបង្កើតតុលាការ ICC នេះផងដែរតែនៅពេលដែលរុស្ស៊ីយកអបតិគ្រីមៀនៅឆ្នាំ2014រុស្ស៊ីដែលរងតំណកម្ម ពីសាគមអន្តរជាតិយ៉ាងខ្លាំងពេលនោះរុស្ស៊ីបានសម្រេចដកខ្លួនចេញពីសមាជិកភាពរបស់ ICC ហើយអ៊ុយក្រែននៅពេលនោះគេដឹងថាក៏មិនជាសមាជិក ICC ផងដែរតែនៅពេលដែរអ៊ុយក្រែនធ្លាក់ក្នុងសង្គ្រាមអ៊ុយក្រែនសារវ៉ាអ oub ICC សារវ៉ាអ oub ICC ជាតឡការយុតិធមអន្តរជាតិរបស់អង្គការសច្ចាជាតិអ៊ុយតឡការពីរនេះសហការគ្នាដើម្បីកសាងសំណុំរឿង អ ுக ្រ <ECD> ិតកម្មសក្កិរិមអ ுக ្រិតកម្មប្រឆាំងរុស្ស៊ីអ ுக ្រិតកម្មបល័យបុយសាសរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីអ៊ុក្រែនអ្នកខ្លះគេថាมันអាចចាប់ខ្លួនលោកពូទីនបានទេព្រោះរុស្ស៊ីពុំមែនជាសមាជិក ICC ហើយរុស្ស៊ីក៏មិនបញ្ជូនអ្នកច្បាប់របស់ខ្លួនមេធាវីរបស់ខ្លួនត្រូវការពីក្តីការពីលោកពូទីននៅតុលាការ ICC នៅទីក្រុងឡាអេលូទី តែអ៊ុយក្រែនបើទោះជាមិនមែនជាសមាជិក ICC ក៏ដោយតែអ៊ុយក្រែនទំនងនឹងធួរដំណើរទៅកាន់ ICC ដើម្បីធ្វើការបកស្រាយនិងរកតំនឹងបន្ថែមទៀតដើម្បីដាក់ទៅលើលោកពូទីនេះបើតាមការកោះហៅរបស់ ICC តែយ៉ាងណាបើទោះជារុស្ស៊ីមិនបញ្ជូនអ្នកច្បាប់បញ្ជូនមេធាវីទៅការពារក្តីនៅ ICC ទេ ក៏ ICC ដំណើរនឹងករសម្រេចជំនុំជម្រះក្តីដោយអាវត្ទមេនភិកីរបស់រុស្ស៊ីកត់ថាបានព្រោះអ្វីព្រោះ ICC នៅពេលនេះប្រហែលជា ICC ក្នុងកម្រិតតុលាការអន្តរជាតិឈ្មោះបំផុត ICC នៅពេលនេះជាតុលាការពិសេសបំផុតចំពោះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែន វ <m vanity> <1. Cayman'sates -hana> ិស័យបំផិតចំពោះវិនិច្ឆ័យកម្មប្រជាជនអ៊ុយក្រែនដោយសន្តិការលើកតបឆ្លៀតពៀនក្រុមបញ្ជារបស់លោកពូទីន ICC បើគេមិនកាត់ក្តីរវាងប្រទេសមួយទៅប្រទេសមួយទេគឺ ICC គេកាត់ក្តីទៅលើบุคคลដឹកជាលោកពូទីនជាដើមនេះគឺគេនឹងមានយុត្តាធិការត្រង់ចំណុចនេះយុត្តាធិការរបស់ ICC ត្រង់ចំណុចនេះហើយដែលបើកផ្លូវឲ្យ ICC ចេញតែការចាប់ខ្លួនលោកពូទីន នេះជាចំណុចមួយដែលយើងត្រូវពិចារណាទាំងអស់គ្នាតាមការបកស្រាយរបស់លោកគឺឃើញថាប្រទេសដែលជាសមាជិកក្រុងរ៉ូមអាចចាប់ខ្លួនលោកបានតើគេអាចចាប់តាមជ្ឈបាយណាទៅនៅលើពិភពលោកនេះ មាន193ប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិប៉ុន្តែមកដល់បើនេះប្រទេសដែលជាសមាជិកនៃលក្ខណ្ឌិកៈក្រងរោមដែលជាអ្នកត្រូវទ្រង់បង្កើតឲ្យមានតុលាការឧក្រិតកម្មអន្តរជាតិនេះ ICC គឺមាន123ប្រទេស មានន័យថានៅខ្វះ70ប្រទេសទៀតរុស្ស៊ីខ្លួនគេផ្ទាល់ពុំមិនជាសមាជិក ICCT នៅពេលនេះប៉ុន្តែមជ្ឈបាយដែលគេអាចចាប់ខ្លួនលោកពូទីនបានគឺប្រហែលជាគេប្រើប្រាស់ករណីពិសេសបំផុតក៏អាចធ្វើបានករណីពិសេសនេះប្រហែលជាប្រទេសផ្សេងផ្សេង ដែលចង់ចាប់ខ្លួនលោកពូទីនគេមិនខ្វល់ទេអំពីការបែកបាក់ចំណងមិត្តភាពសាប្រនបត្តិការជាមួយនឹងរុស្ស៊ីប្រទេសនោះគេចាប់ខ្លួនលោកពូទីនហើយឲ្យតែលោកពូទីនជាប់ទឹកដីប្រទេសនោះប្រទេសដែលជាសមាជិក ICC ការពិតក៏មិនមានបទពិសោធន៍មានលម្អិតឥទ្ធិពលដើម្បីចាប់ខ្លួនលោកពូទីនទេប៉ុន្តែប្រទេសទាំងអស់នោះបើគេប្រថុយតាមការអំពាវនាវតាមដេចាចាប់ខ្លួនរបស់ ICC គេអាចធ្វើទៅបានគេនឹងអាចបញ្ជូនលោកពូទីនទៅតុលាការ ICC នៅទីក្រុងឡាអេឲ្យតែប្រទេសនោះហ៊ានចាប់ខ្លួនលោកពូទីនឲ្យតែប្រទេសនោះសម្រេចថាมันខ្វល់អំពីការបែកបាក់ទំនាក់ទំនងជាមួយនឹងរុស្ស៊ីมันខ្វល់អំពីរុស្ស៊ីឈ្លានពានឬក៏លើកតបចូលទៅវាយលើប្រទេសនោះគឺប្រទេសនោះគេអាចនឹងចាប់ខ្លួនលោកពូទីនឲ្យ ICC បើប្រតិទិននេះប្រឆាំងនឹងរុស្ស៊ីប្រឆាំងនឹងលោកពូទីនលោកលួយអ៊ុយក្រែនដូច្នេះមានចំណុចមួយនៅក្នុងលក្ខណ្ឌិកៈក្រងរុំគេថា តុលាការនេះមានយុត្តាធិការក្តោបទៅលើបុគ្គលជីជាងទៅលើប្រទេសដើមណែចំណុចនេះហើយដែលប្រទេសទាំងនោះអាចធ្វើបានចំពោះលោកពូទីនឃើញថាភេកីរុស្ស៊ីមិនមានកិច្ចសហការនឹងតុលាការ ICC នោះទេរុស្ស៊ីមិនប្រោយយុត្តាធិការទៅលើ ICC ឡើយតើគេអនុវត្ត ਦੇ កាបានដោយរបៀបណាបើទោះជារុស្ស៊ីមិនមែនជាភេកីមួយនៃសមាជិករបស់ ICC ឬទីក្រុងរមកដៅ បទទូជារុស្ស៊ីมันមានកិច្ចសហការជាមួយនឹង ICC ក៏ដោយមានន័យថាលោកពូទីនគាត់នៅតែក្នុងប្រទេសរុស្ស៊ីដាច់ខាតគឺមិនចេញទៅណាទេដូច្នេះសំណួរសួរតាគេអាចអនុវត្តឯកាបានដូចមួយដាច់ពិបាកបំផុតបើมันមានកិច្ចសហការផ្ទៃក្នុងរបស់រុស្ស៊ីចាប់ខ្លួនលោកពូទីនគឺมันអាចធ្វើទៅបានទេទោះកលៈទីស័ក្ណៈក៏ដោយនោះលើកឡើងមានតែក្រមសម្ងាត់ឬក្រមប្រឆាំងនៅរុស្ស៊ីទេ ដែលអាចធ្វើបានបើគេចាប់បងរដ្ឋលោកពូទីនហើយគេនាំខ្លួនលោកពូទីនទៅចេញពីទីក្រុងមូស្គូហើយរត់ទៅប្រទេសណាមួយដែលអាចខອດខ្លួនលោកពូទីនបញ្ជូនទៅអាយ CC បានគឺក្រុមនោះគេអាចធ្វើបាននៅរុស្ស៊ីឥឡូវនេះគេថាមានក្រុមប្រឆាំងនិងលោកពូទីនដែលមិនចង់ឲ្យលោកពូទីនធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនទៀតនោះទីនៅរុស្ស៊ីនេះក៏មាន កំពុងប្រដាប់អាវុធប្រឆាំងនឹងរបបលូពូទីនប្រទះហើយដូច្នេះវាអាចគ្រោះថ្នាក់បែបនេះក៏ថាបានដូចឆែកចាប់ពីថ្ងៃនេះតទៅលូពូទីនក៏ពិបាកណាស់សម្បីតែ ចាក់ចែងពីទីក្រុងបូស្កូចាក់ចែងពីវិមានរបស់លោកលោកកិត្តឲ្យបានច្រិតដងតតើសวัสดิភាពរបស់លោកកម្រិតណានៅពេលនេះពេលខ្លះដៃស្ដាំរបស់លោកមិត្តភក្តិរបស់លោកក៏អាចកបាត់លោកបានផងដែរបើគេចង់រំលំរដ្ឋាភិបាលរបស់លោកបើគេចង់បញ្ចប់អំណាចរបស់លោកនេះជាមសុបាយមួយផងដែរប៉ុន្តែវាភាកតិបំផុតដែលអាចធ្វើទៅបាន ប <Gãi> ាននិយាយទៀតនោះគេត្រូវរងចាំមើថាតើប៉ូលីសអន្តរជាតិគេហៅថាអានទីប៉ូលនោះគាត់អាចចូលទៅរុស្ស៊ីបានដែរឬទេគឺពិបាកបំផុតប៉ុន្តែសុំជួយរៀបថាប៉ូលីស អង្គតិពូនេះគឺមានស្ទើគ្រប់ប្រទេសទាំងអស់ដែលអាចកណ្ឌេកាចាប់ខ្លួនរបស់តឡាកា ICC លេខបានដោយសារការជាមួយនឹងប្រទេសណាក៏បានដែរទោះបីជាប្រទេសនោះបដិសេធក៏គឹះហិច្ដេកាចាប់ខ្លួនទៅឲ្យអាញាធរប្រទេសនោះផងដែរមិនតែបนาะអង្គតិពូនេះក៏អាចមានកម្លាំងសម្ងាត់របស់គេចាប់ខ្លួនលោកពូទីននៅអៃប្រលៀនយន្តហោះឬក៏នៅលើយន្តហោះតែម្ដងក៏ថាបាន បាទគាត់ទ្វីបប្រហែលឬក៏យន្តហោះណាមួយដែលលោកពូទីនជីសនោះអ្នកបើកបរនោះសហការជាមួយនឹងប៉ូលីសអន្តរជាតិនេះលោកពញាតាប៉ូលីសអន្តរជាតិ Interpol គឺមានស្ទើរគ្រប់ប្រទេសដែលអាចចាប់ខ្លួនលោកពូទីនបានចោះបើគេមិនអាចធ្វើបច្ច័យបានចាប់ខ្លួនលោកពូទីនបានវិញតើគេត្រូវធ្វើដោយ method ទៅវិញនៅត្រង់ចំណុចនេះពិភពលោកគឺស្ទើរគ្រប់ប្រទេសទាំងអស់សត្វតៃជាសមាជិកនៃប៉ូលីសអង្គតពូអន្តរជាតិនេះ ប៉ូលីសអន្តរពលអន្តរជាតិនេះមានស្នងការកណ្ដានៅទីក្រុងលីយ៉ុងប្រទេសបារាំងប៉ុន្តែនៅបណ្ដាប្រទេសផ្សេងៗទៀតសត្វតែមានប៉ូលីសអន្តរពលអន្តរជាតិនៅផងដែរមានន័យថាប្រទេសនោះជាសមាជិកអន្តពល គឺគេហៅថាប៉ូលីសអន្តរជាតិនៅក្នុងស្ថាប័នរបស់ប៉ូលីសមួយគឺមាននាយកដ្ឋាននៃប៉ូលីសអន្តប៉ូលនាយកដ្ឋានប៉ូលីសអន្តប៉ូលនេះហើយដែលសហការជាមួយនឹងប៉ូលីសអន្តប៉ូលនៃប្រទេសផ្សេងៗទៀតដែលកាន់ដេកាចាប់ខ្លួនលោកពូទីនបើលោកពូទីនទៅដល់ប្រទេសនោះដែរប្រទេសនោះមានកិច្ចសហការជាមួយនឹងប៉ូលីសអន្តរជាតិនេះ នយេយ្យត្រង់ចំណុចនេះគេអាចគិតថាតើสหรัฐอเมริกาតើពួកប្រចាំប្រទេសដែលមានកម្លាំងប៉ូលីសមានឥទ្ធិពលដែលមានកម្លាំងចារកម្មមានឥទ្ធិពលដូចជា CIA ដូចជា FBI ជាដើមតើអាចសហការជាមួយនឹងប៉ូលីសអន្តរពលអន្តរជាតិបានឬទេអាមេរិកជាប្រទេសមួយដែលមានអំណាចជាងគេគឺក្រមប៉ូលីស FBI និង CIA ប៉ូលីសសម្ងាត់ CIA អាចនឹងចូលខ្លួនសហការជាមួយនឹងប៉ូលីសអន្តរពលនៅគ្រប់ប្រទេសទាំងអស់ពេលនោះហើយដែល CIA របស់អាមេរិកឬក៏ FBI របស់អាមេរិកអាចនឹងចាប់ខ្លួនបុគ្គលដោយលោកពូទីនីបាននៅບັນដាប្រទេសទាំងអស់នោះដែលសហការជាមួយនឹងអន្តរពលផងហើយសហការជាមួយនឹង FBI ឬ CIA របស់អាមេរិកផង យើងនៅចាំបានថានៅពេលដែលលោកពូទីនចង់បញ្ចេញព័ត៌មានថាគាត់នឹងធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកំពូលនៃប្រទេសសេដ្ឋកិច្ចជឿនលឿន G20 នៅលើទឹកដីនៃកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីកាលពីខែវិច្ឆិកាពេលនោះស្រាប់តែលោកពូទីនមិនធ្វើដំណើរទៅចូលរួមនោះទេ។នៅពេលនោះហើយដែលប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានកត់ថាប្រហែលជាលោកពូទីន បារម្ភអំពីសវតិភីរបស់គាត់ខ្លាចប៉ះទង្គិចជាមួយនឹង CIA របស់អាមេរិកព្រោះ CIA អាមេរិកអាចកំទេចលោកពូទីនអាចវាយប្រហារលោកពូទីនឬក៏ចាប់ខ្លួនលោកពូទីនគ្រប់តម្រងទាំងអស់បើគេអាចធ្វើទៅបានហើយករណីដែលលោកពូទីនធ្វើបែបនោះតែទីបំផុតលោកពូទីនមិនទៅចូលរុំកិច្ចប្រជុំនោះទីប្រទេសដែលមិនអាច ធ្វើបច្ចុប្បន្នបើប្រកលខ្លួនលោកពូទីនគេអាចនិយាយបានប្រទេសណាដែលជាសម្ព័ន្ធភាពស្និទ្ធស្នាលបំផុតជាមួយនឹងទីក្រុងមូស្គូនិងលោកពូទីនតែប៉ុណ្ណោះប៉ុន្តែប្រទេសនោះបានទទួលវត្តមានលោកពូទីនក៏ប្រជុំមុខនឹងហានិភីនិងការតកោតទោសឬក៏ដាក់តន្តកម្មរបស់ពួកប្រចាំប្រទេសផងដែរជាពិសេសគឺសហរដ្ឋអាមេរិកនិងគៀបសង្កត់ប្រទេសនោះខ្លាំងណាស់បាននិយាយទៅមេរនំនំប្រទេសជាជ្រើន ជាពីពេលនេះតទៅប្រហែលជាពិបាកសម្ដែងនៅអនុបសាវរីឬវិភាកสนិតស្នាលជាមួយនឹងលោកពូទីនខ្លាំងណាស់សម្ប័យតែអังกฤษសម្ប័យតែពិភាកសាគ្នារួមតបាយជាមួយគ្នាក៏ពិបាកផងដែរព្រោះវាអាម៉ាស់ដល់មេដឹកនាំរដ្ឋ សរុបទៅវាហាក់ដូចជាពិបាកណាស់ដែលអាចចាប់ខ្លួនបរោះរូបនេះបានប្រមុខរុស្ស៊ីមួយនេះអាចនឹងនៅតែក្នុងប្រទេសរបស់លោកឬក៏មិនហ៊ានសំបីចេញទៅក្រៅប្រទេសសម្ពន្ធមិត្តរបស់រុស្ស៊ីនោះទេបាទដូច្នោះតើពលិយ Interpol នេះនឹងធ្វើដោយមួយកើតវាមិនខុសចំនួនទី6នោះទេបើលោកពូទីនសម្រេចចន់ទៅប្រទេសណាដែលជាសម្ពន្ធមិត្តរបស់ខ្លួនជាប្រទេសដែលមានទទួលប្រទេសនោះជាអាយ៉ងរបស់ខ្លួនលោកពូទីនអាចធ្វើទៅបាន ប៉ុន្តែប៉ូលីសអង្គតពលគេនឹងបញ្ជូនដែកាទៅឲ្យរដ្ឋាភិបាលប្រទេសនេះប្រគល់ខ្លួនឬក៏ផ្ទេការចាប់ខ្លួនលោកពូទីនមកឲ្យ ICC ឬក៏ខត់ខ្លួនលោកពូទីននៅចំណុចណាមួយក្នុងប្រទេសនេះហើយអង្គតពលនឹងធ្វើដំណើរទៅយកលោកពូទីន នៅប្រទេសនោះតែម្ដងចុះប៉លលូពូទីនយកអង្គរៈរាប់រយនាក់ទៅជាមួយមានអាវុធគ្រប់ដៃទៅធ្វើដូចម្ដេចត្រង់នោះហើយដែរអង្គតេប៉ូពិបាកព្រោះវាប៉ះទំគិចគ្នាជាមួយនឹងអង្គរៈរបស់លូពូទីនគឺពិតប្រកາດនឹងបង្ហូរឈាមវិញប្រយុទ្ធគ្នាតែប្រទេស ដែរមិនសហការចាប់ខ្លួនលោកពូទីនអាចនឹងប្រឈមមុខនឹងការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរពីពួកប្រចាំប្រទេសពីប្រទេសដែលស្រឡាញ់យុត្តិធម៌ប្រឆាំងនឹងអំពើឈ្លានពានរបស់រុស្ស៊ីបើគេអាចចាប់ខ្លួនលោកពូទីនបានលោកត ਰਾ តេអង់ទីប៉ូប្រថៃចាប់ខ្លួនលោកពូទីននៅព្រលានយន្តហោះ ឬក៏ត្រូវប្រថុយចាប់ខ្លួនលោកពូទីននៅលើយន្តហោះរបស់លោកពូទីនតែម្ដងនៅពេលដែលយន្តហោះនោះឬក៏អ្នកបោកបอลយន្តហោះនោះផ្តោតសញ្ញាឲ្យមានការចូលចាប់ខ្លួនដោយអន្តរពលអន្តរជាតិហើយជាពិសេសគឺអាចសហការជាមួយនឹង CIA របស់អាមេរិកតែយ៉ាងណាភាកតិបំផុតដែលអាចធ្វើទៅបានប៉ុន្តែហានិភ័យរបស់លោកពូទីនគឺនៅជាប់នឹងខ្លួនរបស់លោកចប់ជានិច្ច តើតម្លៃនៃការចេញដីកាចាប់ខ្លួនរបស់តុលាការប្រព័ន្ធអន្តរជាតិលើលោកពូទីនមានន័យដូចម្ដេចបើនិយាយពីតម្លៃនៃការចេញដីកាចាប់ខ្លួនរបស់ ICC ទៅលើលោកពូទីននេះគឺវាមានតម្លៃខ្ពស់បំផុតនៅពេលនេះបរិះខ្លាំងផុតលេខនៅលើពិភពលោកម្នាក់នេះខ្ល ਾਇ តទៅជាជនអូក្រិដ្ឋកម្មសង្គ្រាមរបស់មនុស្សជាតិទៅហើយនោះមានន័យថាតម្លៃរបស់ដីកា ICC នេះដូចជាការ ប្រាប់ទៅទីក្រុងមូស្គូប្រាប់ទៅអ្នកនយោបាយនៅវិមានកំពឡាំងថាលោកពូទីនលែងស័កសម្មជាមេរត់នាំប្រជាជនរុស្ស៊ីទៀតហើយប្រាប់ទៅប្រជាជនរុស្ស៊ីថាមេរត់របស់ខ្លួនលោកពូទីននេះជួបវិបត្តិឧក្រិតកម្មសង្គ្រាមអន្តរជាតិទៅហើយនេះជាតម្លៃផ្ទៃក្នុងបើគេនិយាយពីរុស្ស៊ីតម្លៃការទូតនៅវិញគឺរុស្ស៊ី ឯកោខ្លាំងបំផុតនៅពេលនេះរុស្ស៊ីគ្មានមុខមាត់ទេនិយាយជាមួយនឹងសហគមន៍អន្តរជាតិរបបលោកពូទីនកាន់តែអាម៉ាស់បំផុតនៅក្របវេទិកាអន្តរជាតិទាំងអស់ ប្រុសបាទព្រុយលូពូទីនជាប្រមុខរដ្ឋជាប្រធាននៃតបដីរបស់ប្រទេសរុស្ស៊ីនេះតម្លៃរបស់រុស្ស៊ីនៅឯអង្គការសហព្រជាជាតិនៅឯមហាសរបាតអង្គការសហព្រជាជាតិនៅឯក្រុមប្រកាសសន្តិសុខអង្គការសហព្រជាជាតិគឺគ្មៀនទីទីតម្លៃរបស់រដ្ឋាភិបាលនៅទីក្រុងមូស្គូនៅក្នុងវេទិកាអន្តរជាតិទាំងអស់គឺឯកៅនិងចុកសោយបំផុតដូច្នេះការចរចាដើម្បីបញ្ចប់សង្គ្រាម ក៏គេអាចកឹកថាតើរុស្ស៊ីគូមានមេដឹកនាំលោកពូទីនដែលជួបវិរទ្ធភាពនៃឧក្រិតកម្មសង្គ្រាម ហើយបញ្ជូនគណៈប្រតិភូមកចរចាជាមួយនឹងអ៊ុយក្រែនឬជាមួយនឹងប្រទេសផ្សេងៗទៀតដើម្បីបញ្ឈប់សង្គ្រាមបានដោយដំណោះស្រាយកម្រិតណានោះគឺដំណងពិបាកខ្លាំងណាស់ការចែងទីការចាប់ខ្លួនលោកពូទីននេះនឹងនាំឲ្យអ៊ុយក្រែនមានប្រៀបខ្លាំងណាស់នៅលើវេទិកាអន្តរជាតិនឹងនាំឲ្យអ៊ុយក្រែនប្រាប់ពិភពលោកថាលោកពូទីនលែងសំជាប្រធានាធិបតីរុស្ស៊ីទៅហើយនៅពេលនេះដូច្នេះគណៈប្រតិភូរបស់លោកពូទីនគ្មានដំណោះស្រាយទេនៅឯការចរចា នៅវិញអុយក្រែននិងរុស្ស៊ីបើនិយាយទៅកំពុងតស៊ូមតិកម្រិតការទូតរបស់រដ្ឋាភិបាលលោកពូទីននៅពេលនេះគឺទៀបបំផុតនៅក្របវេទិកាទាំងអស់នៃវេទិកាអន្តរជាតិបើទោះជាយ៉ាងនេះក្តីគេឃើញប្រតិកម្មភ្លាមៗពីរដ្ឋាភិបាលទីក្រុងមូស្គូអ្នកនាំពាក្យវិមានកំពឡាំងអ្នកនាំពាក្យក្រសួងការបរទេសរហូតដល់ លោកអតីតប្រធានាធិបតីដីមិត្រីមេដវេនឌីវដែលបច្ចុប្បន្នជានាយករងទី1នៃក្រមរក្សាសន្តិសុខជាតិបន្ទាប់ពីលោកពូទីនបានចេញសេចក្តីថ្លែងការណ៍ដោយហៅនៃការរបស់ ICC ចាប់ខ្លួនលោកពូទីននេះថា គ្មាននៃសម្រាប់រុស្ស៊ីនុទីគ្មានប្រសិទ្ធភាពសម្រាប់រុស្ស៊ីនុទីរុស្ស៊ីនឹងមិនអោយដែកានេះមានដំណ ্লাই តតតែសោះព្រោះរុស្ស៊ីពុំមិនជាសមាជិកនៃទីក្រុងរមនៃតឡាកា ICC ទៀតនុទីហើយវាកាន់តែធ្វើអោយសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនរកពី l បញ្ចប់គ្មាននុទីហើយយ៉ាងណាគេនៅចាំមើលថាតើសហរដ្ឋអាមេរិក ជាប្រទេសដែលមានអំណាចខ្លាំងផ្នែកយុទ្ធធរពិភពលោកគេនៅចាំមើលថាតើសហភាពអឺរ៉ុបអង្គការ NATO ដែលជាអង្គការយោធាធំបំផុតអាចនឹងមានអតិពលអ្វីខ្លះដើម្បីជួយអនុវត្តដេការបស់ ICC នេះដែលជាដេកាចាប់ខ្លួនមេរនមដមមានអំណាចនិងផ្ដាច់ការបំផុតនៃពិភពលោកនេះប្រទេសរុស្ស៊ីបច្ចុប្បន្ននេះគឺលោក Vladimir Putin ដែលសូមជម្រាបថាមិនមែនមានតែលោកពូទីនទេដែលត្រូវ ICC ចេញដេកាចាប់ខ្លួននេះគឺអដាមស្នៃរាប់សិបអ្នកនៃกระทรวงការពារជារុស្ស៊ីសិតតែមានឈ្មោះក្នុងការចេញដេកាចាប់ខ្លួនដែលក្នុងនោះគេអាចរាប់បញ្ចូលទាំងមេក្រុមទាហានស៊ីឈ្នួល work នឹងក្រុមគឺលោកយ៉េនហ្គេនីប្រីកូស៊ីនទីផងដែលដឹកនាំក្រុមទាហានស៊ីឈ្នួលធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនសម្រាប់បាញ់ប្រហារយ៉ាងខូខើ ទៅលើទឹកដីអ៊ុក្រែនទោះជាទៅលើសហគមន៍ស៊ីវិលក៏ក្រមនេះមិនញញើតដៃដូចទីដូច្នេះតង្វើនៃការប្រព្រឹត្តរបស់ក្រមនេះហើយដែលលោកពូទីនត្រូវទទួលខុសត្រូវជាមួយនឹងអំណាចរបស់លោកជាប្រធានាធិបតីរុស្ស៊ីនៅចំពោះមុខតុលាការ ICC ជាងសូមអគុណចំពោះការវិភាគនិងបកស្រាយរបស់លោក